អបសុគន្ធកញ្ញាដឹកដៃគូស្នេហ៍ទៅលេងប្រទេសថៃយ៉ាងផ្អែមល្ហែមអបសុគន្ធកញ្ញាបានបង្ហោះរូបភាពរបស់ខ្លួនដើរកំសាន្តនៅប្រទេសថៃយ៉ាងសប្បាយរីករាយនៅក្នុងបណ្ដាញសង្គម Facebook ផងដែរអ្វីដែលគេចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺកម្ពុជាតារាចម្រៀងរូបនេះបានបង្ហាញភាពផ្អែមល្ហែមជាមួយនឹងគូស្នេហាយ៉ាងមានសេចក្តីសុខជាទីបំផុតរូបនោះគឺម្ចាស់បតដល់វេលាសារភាពស្នេហ៍បងបានស្លៀករ៉ូបពណ៌សយ៉ាងស្រស់ស្អាតដោយកាន់ដៃបរិសម្នាក់យ៉ាងណែនតាមភិនភាកបរិសម្នាក់នោះគ្មានអ្នកណាក្រៅពីប្អូនប្រុសរបស់ម្ចាស់ផលិតកម្មហងមាសលោកអឹងសុកលីនោះទេដោយសុគន្ធកញ្ញាបានសរសេរថាខ្លាចវង្វេងផ្លូវធ្វើឲ្យអ្នកគាំទ្រខមមិនលើរូបនោះយ៉ាងច្រើនព្រោះមើលទៅពិតជាផ្អែមល្ហែមខ្លាំងណាស់តារាចម្រៀងអប់សុគន្ធកញ្ញាត្រូវបានគេសង្កេតឃើញថាចាប់ដើមបង្ហាញពីទំនាក់ទំនងកាន់តែផ្អែមល្ហែមជាមួយនឹងគូស្នេហ៍យ៉ាងបើកចំហរហូតដឹកដៃគ្នាទៅលេងប្រទេសថៃនិងបានហៅម្ចាស់ចិត្តយ៉ាងពិរោះទៀតផងនៅលើបណ្ដាញសង្គមផងដែរនៅថ្ងៃទី18ខែមិថុនាឆ្នាំ2018កន្លងទៅថ្មីៗនេះរូបថតច្រើនសัญลักษณ์របស់កម្ពុជាតារាចម្រៀងស្រីប្រចាំផលិតកម្មហងមាសអប់សុគន្ធកញ្ញាជាមួយនឹងលោកអឹងសុកលីបានផ្លែឈើជាច្រើនកន្ត្រកត្រូវបានបាយធ្លាយចេញតាមរូបភាពនោះត្រូវបានប្រភពច្បាស់ការមួយទម្រាយថាគឺជាពិធីដែលប្អូនប្រុសថៅកែហងមាសលោកអឹងសុកលីចូលស្ដីដណ្ដឹងអប់សុគន្ធកញ្ញាឯវិធីរៀបអភិពាមិនទាន់ដឹងថាពេលណាប្ររពនោះទេបាននេះគឺជារូបភាពមួយដែលអប់សុគន្ធកញ្ញាបានថតទៅនៅក្នុង Instagram បានផុសនៅក្នុង Instagram ផងដែរហើយដែលសំខាន់គឺយើងឃើញថាពីមុនមកគឺអប់សុគន្ធកញ្ញាកំរបង្ហាញភាពអមហេមជាមួយនឹងបរិះណាណាហើយបើសិនជាយើងឃើញថាការបង្ហាញនូវភាពផ្អែមល្ហែមជាមួយនឹងគូដៃគូអនាគតឬក៏ដៃគូជីវិតរបស់យើងតទៅមុខនេះវាមិនមានអីខុសឆ្គងនោះទេហើយអ្នកគ្រប់គ្រងនៅតែបន្តគ្រប់គ្រងទៅលើកញ្ញាតបាក់ដដែលបានបានជួបព័ត៌មានតាក់ទងទៅនឹងអប់សុគន្ធកញ្ញាបានដឹកដៃគូស្នេហ៍ទៅប្រទេសថៃកំសាន្តយ៉ាងផ្អែមល្ហែមជាមួយគ្នាបានអញ្ចឹងពេលនេះក៏បញ្ចប់ផងដែរដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចែករំលែកជាសារនិងចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា